ព្រមទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនាងខ្ញុំជេនសុជាតាពេលនេះកំពុងតែស្ថិតនៅទីតាំងមួយគឺនៅក្បែរជើងភ្នំអូរ៉ាលនៅក្នុងភូមិសាស្ត្រស្រុកអូរ៉ាលនៃខេត្តកំពង់ស្ពឺលោកអ្នកប្រហែលជាដឹងហើយថាភ្នំអូរ៉ាលគឺជាភ្នំមួយដែលខ្ពស់ជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាហើយកម្ពស់ភ្នំនេះគឺមានរហូតដល់ទៅ1813ម៉ែត្របច្ចុប្បន្ននេះភ្នំអូរ៉ាលគឺជាគោលដៅទេសចរណ៍ដ៏ពេញនិយមមួយសម្រាប់អ្នកដែលចូលចិត្តការធ្វើដំណើរបែបផ្សងព្រេងហើយបើសិនបើភ្ញៀវទេសចរចង់មកកំសាន្តនៅទីនេះគឺទាមទារឲ្យមានការណែនាំផ្លូវពីសហគមន៍ដែលរស់នៅតំបន់ក្បែរនឹងជើងភ្នំអូរ៉ាលហ្នឹងឲ្យគាត់ធ្វើជាមគ្គុទ្ទេសក៍ទេសចរជូនភ្ញៀវទេសចរឡើងទៅកាន់ភ្នំដើម្បីសុវត្ថិភាពរបស់ភ្ញៀវទេសចរហើយនៅក្នុងឱកាសនេះផងដែរយើងបានជួបសម្ភាសជាមួយនឹងសហគមន៍ដែលគាត់ជាអ្នកនាំភ្ញៀវទេសចរនៅក្នុងភូមិសាស្ត្រស្រុកអរ៉ានៃខេត្តកំពង់ស្ពឺនេះផ្ទាល់តែម្ដងហើយគាត់គឺជាអ្នកនាំភ្ញៀវលេចធ្លោនិងឆ្នើមមួយរូបនៅក្នុងតំបន់របស់គាត់នេះឥឡូវកុំឲ្យខាតពេលយូរយើងទៅជួបជាមួយនឹងលោកទាំងអស់គ្នាចា៎ជំរាបសួរបងចាអូខេឥឡូវនេះយើងបានជួបគ្នាម្ដងទៀតហើយចាជួបសម្ភាសម្ដងទៀតហើយជាមួយទូទូ BTV ទាំងនៅថ្ងៃនេះគឺចាប់អារម្មណ៍បានដឹងមកថាបងគឺជាអ្នកដែលនាំភ្ញៀវទេសចរឡើងទៅកាន់កំពូលភ្នំអូរ៉ាលឆ្នើមជាងគេហើយមែនទេហ្នឹងហើយអាចជួយជំរាបជូនបន្តិចបានទេបទពិសោធន៍នៃការនាំភ្ញៀវឡើងទៅកាន់កំពូលភ្នំរបស់បងហ្នឹងថាតើបងមានបទពិសោធន៍ប្រហែលឆ្នាំហើយនៅក្នុងការនាំភ្ញៀវទេសចរឡើងទៅកាន់ខាងលើភ្នំហ្នឹងបាទសម្រាប់ការឡើងវាយូរហើយសម្រាប់ខ្ញុំនោះគឺវាមានរយៈពេលតាំងពីឆ្នាំ2000ម្លេះអញ្ចឹងមកដល់សប្តាហ៍ថ្ងៃហ្នឹងបើគិតជាលើកហ្នឹងគឺវា310លើកហើយ10ដងហើយបាទ310ដងបាទបាទចំណោមក្នុងចំនួន310ដងហ្នឹងអាចថាច្រើនជាងគេឬមួយក៏យ៉ាងម៉េចដែរបងបាទច្រើនជាងគេព្រោះយើងឡើងញឹកជាងគេហើយយើងឡើងបានមុនគេទៀតអញ្ចឹងយើងគេគិតថាច្រើនជាងគេបាទកែណែហូតសាច់ដុំគឺអ្នកឡើងភ្នំហ្មងណាចាភ្នំដូចនៅខាងក្រៅខ្នងយើងនេះសហគមន៍ក៏បានបង្ហាញពីរយៈកម្ពស់ភ្នំមានរហូតដល់ទៅ1813ម៉ែត្រចាភ្នំខ្ពស់ជាងគេរយៈពេលដែលបងឡើងទៅនឹងត្រូវការចំណាយពេលប្រហែលម៉ោងដែរពីជើងភ្នំរហូតទៅដល់កំពូលភ្នំនឹងបាទសម្រាប់ពីជើងភ្នំទៅដល់កំពូលនឹងបើសិនជាជាធម្មតាដែលខ្ញុំធ្លាប់ឡើងនឹងគឺ11ម៉ោងប៉ុន្តែបើសិនជាអ្នកអត់ធ្លាប់ឡើងអីអាច13 12ដល់13ម៉ោងអីដល់កំពូលហើយបាទស្មើជើងសុទ្ធតែម្ដងឯងបាទបាទនឹងឲ្យស្មើជើងសុទ្ធតែម្ដងអត់មានជួបបាយអីទេត្រូវជួយទេគឺយើងដើរដល់ស្មើជើងយើងហ្មងបាទអញ្ចឹងយើងទៅមានត្រូវការកន្លែងស្នាក់ឬមកកន្លែងសម្រាប់នៅពាក់កណ្ដាលភ្នំណែនទេមុននឹងយើងឈានទៅដល់កំពូលបាទតកតងនឹងកន្លែងស្នាក់នេះដែរគឺយើងមាន3ដំណាក់កាលទី1គឺដំណាក់កាលទី1ហ្នឹងបានន័យថាលើជើងភ្នំបន្តិចគេហៅថាដំណាក់ទី1បន្ទាប់មកគឺយើងឡើងផុតពីដំណាក់ទី1ទៅគឺយើងមានកន្លែងដំណាក់ទី2ទីទៀតដែលមានទឹកអញ្ចឹងមានផ្ទះមានអីសម្រាប់បងប្អូនភ្ញៀវហ្នឹងគាត់ចង់រឹងឬក៏បោះតង់អីនៅកន្លែងហ្នឹងយើងមានអញ្ចឹងបានន័យថាបន្ទាប់ពីទី2ទៅវាមានដល់ទី3នៅទៀតអញ្ចឹងទី3ហ្នឹងក៏មានផ្ទះមានអីសម្រាប់ឲ្យបងប្អូនភ្ញៀវដែលគាត់ទៅលេងហ្នឹងគឺមានចង់រឹងបានបោះតង់បានអញ្ចឹងមាន3ដំណាក់កាលមកសម្រាប់ការឡើងភ្នំអូរ៉ាលហ្នឹងគឺមានផ្ទះសម្រាប់ភ្ញៀវឆ្នាក់ហ្នឹង3កន្លែងបាទឃើញថាគ្រាន់តែយើងឡើងទៅនឹងវា10ម៉ោងជាងហើយចុះមកវិញក៏ចំណាយពេលជាង10ម៉ោងដែរអញ្ចឹងបើនិយាយពីចំនួនម៉ោងចំនួនថ្ងៃនៅក្នុងការធ្វើដំណើរកំសាន្តឡើងផ្សងព្រេងទៅលើភ្នំហ្នឹងត្រូវការចំណាយពេលប្រហែលថ្ងៃដែរដើម្បីយើងឡើងទៅដល់ហើយទាំងចុះវិញទាំងកំសាន្តអីនៅលើហ្នឹងផងបាទសម្រាប់មកយើងដើរលេងមកអស់ទស្សនាអស់មកតំបន់យើងនៅលើកំពូលភ្នំអូរ៉ាលហ្នឹងគឺនិយាយរួមទៅមកស្រួលជាធម្មតាខ្ញុំប្រើពេល3ថ្ងៃហ្នឹងគឺគ្រប់គ្រាន់ហើយសម្រាប់ដើរលេងកំសាន្តជុំវិញដូចជាអ្វីដែលយើងមាននៅលើភ្នំហ្នឹងណាអញ្ចឹងបើសិនជាយើងតិចជាងហ្នឹងក៏អត់បានដែរដោយសារតែយើងឡើងវារៀងចោតដែរព្រោះយើងដឹងហើយភ្នំអូរ៉ាលវាខ្ពស់ជាងគេអញ្ចឹងយើងអត់គិតថាល្មមល្មមបានទេតើយើងប្រើពេលឬក៏ចំណាយពេលបានគ្រប់គ្រាន់មិនអាចយើងឡើងទៅបានដល់គូលដល់បាទបាទនៅលើភ្នំក្នុងដំណើរផ្សងព្រេងទេសចរផ្សងព្រេងឡើងទៅលើភ្នំមានអ្វីខ្លះដែលភ្ញៀវទេសចរអាចទស្សនាអាចគយគន់អីបានដែរបងបាទនៅតំបន់យើងហ្នឹងភ្នំអូរ៉ាលហ្នឹងគឺយើងមានច្រើនកន្លែងទី1ដូចជាទឹកធ្លាក់ឬក៏ទៅកំពូលភ្នំហើយទៅកន្លែងយន្តហោះធ្លាក់ឬក៏កន្លែងរ៉ាដាដែលគេសាងសង់ពីជំនាន់ដើមអីចឹងយើងមានច្រើនកន្លែងបាទបាទចា
អរគុណបងមួយវិញទៀតដែរមិនត្រឹមតែជាអ្នកនាំភ្ញៀវទេសចរទេបងក៏ជាប្រធានសហគមន៍ស្រែកិនដែលជាសហគមន៍នាំភ្ញៀវទេសចរជាពិសេសឡើងធ្វើដំណើរកំសាន្តឡើងទៅកាន់ក្នុងភ្នំអូរ៉ាល់នេះបងអាចជំរាបជូនបានទេពីចំនួនភ្ញៀវទេសចរកាលពីឆ្នាំ2020ហើយ2021នេះតើមានចំនួនភ្ញៀវទេសចរដែលគាត់ចាប់អារម្មណ៍ទៅលើការឡើងភ្នំហ្នឹងប្រហែលអ្នកដែរបាទហ្នឹងហើយអរគុណបើតាមខ្ញុំគាត់តិចចំនួនភ្ញៀវដែលគាត់ឡើងកាលពីឆ្នាំ2020ហ្នឹងបើតាមខ្ញុំដឹងខ្ញុំគាត់ត្រាទុកហ្នឹងគឺមានប្រហែលជា5000ជាងបាទហើយសម្រាប់ឆ្នាំ2021នេះចាប់ពីខែ1មកដល់ខែ10នេះគឺខ្ញុំសរុបចំនួនភ្ញៀវដែលគាត់បានឡើងមកដល់ហ្នឹងគឺមានចំនួន3873នាក់បាទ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 អាហ្នឹងក្នុងខែ1ដល់ខែ10អញ្ចឹងនៅសល់2ខែទៀតអត់ដឹងថាកំណើនបានប្រមាណប៉ុន្មានប៉ុន្មានបានប្រមាណទៀតអាហ្នឹងចាំនឹងខ្ញុំជម្រាបជូនតាមក្រោយទៀតបាទអូខេបងឃើញថាភ្ញៀវទេសចរក៏ដូចជាសាធារណជនមួយចំនួនគាត់បានដឹងហើយពីរបៀបនៃការដើម្បីឡើងទៅភ្នំបានគាត់ត្រូវមានការតំណាក់តំណងទៅតាមណាមធ្យោបាយណាដើម្បីអាចឡើងទៅបានប៉ុន្តែមួយចំនួនទៀតប្រហែលជាមិនទាន់បានដឹងទេថាដើម្បីអាចឡើងទៅលើកំពូលភ្នំអារ៉ាល់បានតែគាត់ត្រូវទៅណាចេញពីណាទៅណាតាក់ទងជាមួយនឹងអ្នកណាគេឥឡូវបងអាចជួយបញ្ជាក់បន្តិចបានទេត្រង់ចំណុចហ្នឹងបាទអរគុណហ្នឹងហើយគឺសូមខ្ញុំចង់ជម្រាបជូនដល់ភ្ញៀវទាំងអស់ដែរពេលខ្លះក៏គាត់តែងតែសួរព័ត៌មានតពីមួយទៅមួយអញ្ចឹងក៏ដោយសារគាត់អត់ដឹងថាសហគមន៍នៅណាហើយភ្នំអរ៉ាល់ហ្នឹងនៅណាទេពេលខ្លះគាត់ឮតែឈ្មោះអញ្ចឹងអញ្ចឹងពេលនេះគឺខ្ញុំអាចប្រកាសលេខទូរស័ព្ទជូនទៅគាត់ដើម្បីគាត់តំណតំណងបាទទូរស័ព្ទខ្ញុំបាទគឺមានលេខ097 50333 9និង smart 0985 1234បាទសូមអរគុណបាទអញ្ចឹងនៅពេលដែលភ្ញៀវទេសចរគាត់ចង់ឡើងភ្នំទៅគាត់អាចតេតងមកបងបានបាទបាទចាបច្ចុប្បន្នក្រុមការងារដែលជាសមាជិកសហគមន៍របស់បងមានប្រមាណអ្នកដែរសម្រាប់ជូនភ្ញៀវបាទជាជាក់ស្ដែងដែលជាសកម្មហ្មងគឺ30នាក់ប៉ុន្តែគឺមានដល់40នាក់ប៉ុន្តែ10នាក់ទៀតគាត់ជាកម្លាំងបំរុងនៅពេលដែលយើងត្រូវការចាំបាច់ពួកគាត់នឹងយកពួកគាត់មកធ្វើការជាមួយដោយសារតែពួកគាត់មានការងារច្រើនតែក្នុង30នាក់ហ្នឹងគាត់តែសកម្មជាមួយយើងវិលជុំតែម្ដងបាទអមួយវិញទៀតដែរប៉ះសិនបើគាត់ចង់ឡើងទៅតែគាត់ត្រូវត្រៀមអីគេខ្លះហើយភ្ញៀវក្រៅតែពីការជួយជូនគាត់ឡើងនាំផ្លូវគាត់ទៅលើហ្នឹងតែគាត់មានអីគេខ្លះជួយសម្រួលដល់ការឡើងភ្នំរបស់ភ្ញៀវទេសចរដែលចង់ឡើងទៅខាងលើបាទហ្នឹងហើយសម្រាប់សហគមន៍ដែរគាត់អាចជួយអីវ៉ាន់ភ្ញៀវដូចជាអាហារហូបចុកឬក៏តង់អីហ្នឹងរាល់ដូចថាការចំអិនម្ហូបអីផ្សេងផ្សេងដូចជាដងទឹកដាំទឹកកដៅរអស់ហ្នឹងគឺពួកគាត់ជួយដល់ភ្ញៀវបានច្រើនដោយសារតែពួកគាត់ជាទូនទីហើយគាត់យល់ពីអាការដើរភ្នំហ្នឹងអញ្ចឹងពួកគាត់ដឹងថាគាត់ជំនាញខាងហ្នឹងគឺគាត់ត្រៀមសម្រាប់ជូនភ្ញៀវបានល្អបាទចា៎អូខេអបងពីមួយឆ្នាំទៅមួយឆ្នាំឃើញថាភ្ញៀវចាប់អារម្មណ៍ទៅលើទេសចរបែបផ្សងព្រេងជាពិសេសមកភ្នំអរ៉ាល់នឹងច្រើនជាការកត់សម្គាល់របស់បងថាតើនៅពេលដែលមានកំណើនភ្ញៀវទេសចរច្រើនបែបនេះបានផ្ដល់នៅអត្ថប្រយោជន៍ផ្ដល់នៅផលចំណេញអីគេខ្លះសម្រាប់សហគមន៍របស់បងបាទយើងឃើញហើយពេលអានេះជានិយាយភាពស្មោះត្រង់មិនថាពីដើមឡើយគឺយីរួមតាមនេះផ្ទះហ្នឹងសិតតែប្រក់ស្លឹកអានឹងជានិយាយជារឿងជាក់ស្ដែងតែឥឡូវយើងមានប្រក់ជាសាំងសៃមានក្បឿងស៊ីបេរូហើយដោយសារអីដោយសារយើងរួមសំគ្នាក្នុងការជួនភ្ញៀវនេះហើយទើបបានផ្ដល់ជួយដល់ចំនួនដល់សហគមន៍ក៏ដូចជាប្រជាពលរដ្ឋមួយចំនួនដែលគាត់តែងតែទទួលផលកម្រៃពីភ្ញៀវហ្នឹងគឺបានច្រើនអញ្ចឹងពួកគាត់មានទាំងបលែបលុកឬក៏ដំណាំអីហ្នឹងក៏អាចលុកជូនភ្ញៀវហ្នឹងក៏មានចំណូលចូលដល់ពួកគាត់អញ្ចឹងហើយក៏គាត់បានធូរមកកម្រិតតែមករយៈថ្មីថ្មីនេះដោយសារតែមានភ្ញៀវក៏ធូរមកច្រើនអញ្ចឹងគឺបានជួយបានជីវភាពគាត់ច្រើនបាទចាចុះពីមុនពេលដែលមិនទាន់មានភ្ញៀវទេសចរចាប់អារម្មណ៍មកនៅសហគមន៍នៅក្នុងភូមិបបងប្រកបមុខរបរអីដែរបាទអាហ្នឹងខ្ញុំនិយាយជាក់ស្ដែងទៅគឺជាជំរឿសរបស់អ្នកតំបន់នេះគឺពីមុនឡើយគឺគ្រប់គ្នាសូម្បីតែ 100% ហ្មងគឺកាប់ពឹងផ្អែកទៅលើព្រៃឈើដោយសារតែបាទមិនមែនបាទកាប់ឈើគឺនិយាយរួមទៅជាជំរឿសហើយក៏ជាតំបន់នេះយើងអាចទៅធ្វើបានការងារនៅណាឯណាដែលក្រៅពីកាប់ឈើទេអញ្ចឹងប៉ុន្តែក្រោយមកនេះគឺគាត់លះបង់ហើយបាទមានមួយចំនួនទូច
ដែលគាត់នៅសល់នៅតែខំប្រឹងតស៊ូដូចថារោដូចថាគាត់អត់ជំនាញអញ្ចឹងគាត់នៅតែមានប៉ុន្តែអ្វីដែលខ្ញុំមើលឃើញគឺថាវាកន្លងមកដែលគាត់កាប់ឈើនឹងអត់ឃើញសល់អីបានតែមកហូបចុកមកស៊ីសងគ្នារួចនឹងវាអត់ដូចដូចការនាំភ្ញៀវបាទបើយើងការនាំភ្ញៀវគឺយើងនាំគ្នាអភិរក្សយើងនាំគ្នាការពារព្រៃឈើនៅពេលដែលភ្ញៀវគាត់មកមើលយើងបានលុយពីភ្ញៀវហើយដើមឈើយើងនៅដដែលអញ្ចឹងខ្ញុំគិតថាល្អហើយពួកគាត់ក៏ឃើញការភ្ញៀវដែលស្រឡាញ់ព្រៃឈើឲ្យសាមោដោយសារឲ្យយើងជូនដល់លេងហ្នឹងគឺបានលុយស្រួលហើយយើងអត់ហត់ដូចការកាប់ឈើទេបាទអញ្ចឹងមកនាំគ្នាចូលរួមនៅភ្ញៀវទាំងអស់គ្នាសប្តាហ៍ថ្ងៃហ្នឹងបាទអញ្ចឹងសប្បាយចិត្តណាពេលមានកំណើនភ្ញៀវទេសចរមកតំបន់នេះកាន់តែច្រើនបាទបាទសប្បាយចិត្តព្រោះដោយសារតែពីមួយឆ្នាំទៅមួយឆ្នាំយើងឃើញភ្ញៀវតែងតែសបាយនឹងចង់មកតគ្នាផ្លេចផ្លេចរហូតតែម្ដងបាទបាទអរគុណច្រើនបងសម្រាប់ការផ្ដល់ព័ត៌មានចាចាប្រិមត្តទូរទស្សនិកជនលោកអ្នកបានទទួលជ្រាបហើយនៅបទសម្ភាសន៍នឹងខ្ញុំជាមួយនឹងបងដែលជាប្រធានសហគមន៍នៅក្នុងសហគមន៍ស្រែកិននៃស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺដែលនៅស្ថិតនៅជាប់នឹងជើងភ្នំអរ៉ាល់តែម្ដងហើយគាត់ក៏ជាបុគ្គលឆ្នើមមួយរូបនៅក្នុងការនាំភ្ញៀវទេសចរឡើងទៅកាន់ភ្នំអរ៉ាល់ដែរគាត់បានបំបែកឯកតកម្មនៅក្នុងសហគមន៍របស់គាត់ហ្នឹងគឺគាត់ជាអ្នកនាំភ្ញៀវទេសចរឡើងទៅខាងលើហ្នឹងគឺបានច្រើនជាងគេរហូតដល់ទៅ310ដងជាងឯណោះចា៎ហើយឃើញថាវិស័យទេសចរនៅក្នុងតំបន់នេះគឺពិតជារួមចំណែកដ៏សំខាន់មែនតើនៅក្នុងការជួយលើកកម្ពស់នៅជីវភាពសហគមន៍ដូចគាត់បានលើកឡើងចឹងពីមុនសហគមន៍នៅទីនេះគឺប្រកបរបរចូលប្រៃកាប់ឈើបោះបាញ់សត្វអីចឹងទៅក៏តែពេលនេះដោយសារតែវត្តមានរបស់ភ្ញៀវទេសចរចូលរួមនៅក្នុងការលើកស្ទួយវិស័យទេសចរហ្នឹងចូលរួមលើកស្ទួយនៅជីវភាពរបស់ពលរដ្ឋគាត់បានផ្លាស់ប្ដូរក៏បានផ្លាស់ប្រែពីការចូលប្រៃកាប់ឈើងាកមកបម្រើសេវាកម្មទេសចរវិញនេះគឺជាចំណុចមួយដែលល្អមែនទែនដែលកើតឡើងពីការចូលរួមរបស់ភ្ញៀវទេសចរជាពិសេសសាធារណជនដែលគាត់ចាប់អារម្មណ៍មកកំសាន្តនៅទីនេះគឺមិនត្រឹមតែបានរួមចំណែកជួយលើកកម្ពស់នៅជីវភាពសហគមន៍ប៉ុណ្ណោះទេថែមទាំងបានរួមចំណែកជួយការពារនៅធនធានធម្មជាតិផងដែរចា៎អរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកពីរនាងខ្ញុំចិនសុជាតាធ្វើសេចក្តីរាយការណ៍ពីជើងភ្នំអរ៉ាល់នៃខេត្តកំពង់ស្ពឺ។